ថាប្រយោជន៍របស់ផ្លែម្រះចំពោះសុខភាពរសជាតិខុសពីគេរបស់ផ្លែម្រះអាចជារសជាតិដែលជាទីពេញនិយមសម្រាប់មនុស្សមួយចំនួនប៉ុន្តែមានមនុស្សជាច្រើនមិនចូលចិត្តបរិភោគផ្លែនេះដោយសារតែវាមានរសជាតិល្វីងនិងរូបរាងមិនល្អមើលទោះជាយ៉ាងណាក្តីម្រះសម្បូរទៅដោយអាហារូបត្ថម្ភល្អៗជាច្រើនហើយវាជាគំនិតល្អក្នុងការបន្ថែមផ្លែម្រះនៅក្នុងមុខម្ហូបប្រចាំសប្តាហ៍របស់អ្នក1ជួយគ្រប់គ្រងជំងឺទឹកនោមផ្អែមប្រសិនបើអ្នកមានប្រវត្តិគ្រួសារធ្លាប់កើតជំងឺទឹកនោមផ្អែមឬជំងឺទឹកនោមផ្អែមប្រភេទទី2ផ្លែម្រះពិតជាអាចជួយអ្នកបានសារធាតុដែលបានចម្រាញ់ពីម្រះគេជឿថាមានរចនាសម្ព័ន្ធស្រដៀងទៅនឹងអង់ស៊ីលីនរបស់សត្វនិងអាចបន្ថយកម្រិតជាតិស្ករនៅក្នុងឈាមរបស់អ្នកដែលមានជំងឺទឹកនោមផ្អែមប្រភេទទី2ការសិក្សាមួយនៅឆ្នាំ2000អ្នកជំងឺដែលបរិភោគម្រះចំនួន2000មីលីក្រាមប្រចាំថ្ងៃមានការធ្លាក់ចុះកម្រិតហ្វ្រុកតូសម៉ាញយ៉ាងខ្លាំងនឹងមានផលប៉ះពាល់ពីជាតិស្ករទាបក្នុងឈាមតិចតួចអ្វីដែលអ្នកត្រូវចងចាំគឺម្រះមិនប្រើជំនួសការលេបថ្នាំទេ2ល្អចំពោះសុខភាពភ្នែកវីតាមីន A គឺជាសារធាតុចិញ្ចឹមដែលល្អចំពោះភ្នែករបស់អ្នកក្រៅពីជួយទប់ស្កាត់ការកើតជំងឺភ្នែកឡើងបាយឬខ្វាក់មាន់វីតាមីននេះជាទូទៅជំរុញឲ្យភ្នែកមានសុខភាពល្អវាចាំបាច់សម្រាប់មុខងារធម្មតានៃកញ្ចក់ភ្នែកនិងភ្នែកត្របកភ្នែករបស់អ្នកការបរិភោគម្រះផ្ដល់ឲ្យអ្នក 1/3 នៃវីតាមីន A ដែលរាងកាយរបស់អ្នកត្រូវការជារៀងរាល់ថ្ងៃ3ជំនួយឆ្អឹងនិងការពារជំងឺពុកឆ្អឹងផ្លែម្រះសម្បូរទៅដោយវីតាមីន K ដែលជាសារធាតុចិញ្ចឹមចាំបាច់នៅក្នុងការសាងសង់ឆ្អឹងបើគ្មានវីតាមីននេះជាតិកាល់ស្យូមដែលអ្នកបានបរិភោគនឹងមិនអាចជួយឆ្អឹងអ្នកបានច្រើនទេដោយសារតែត្រូវការវីតាមីន K ដើម្បីធ្វើឲ្យភាពប៉ាន់នៃឆ្អឹងរបស់អ្នកមានភាពប្រសើរឡើងអ្នកនឹងអាចជៀសផុតពីជំងឺពុកឆ្អឹងនិងជំងឺរលាកសន្លាក់ប្រសិនបើអ្នកទទួលទានវីតាមីននេះបានគ្រប់គ្រាន់និងកាត់បន្ថយឱកាសក្នុងការប្រេះឆ្អឹងដូច្នេះប្រសិនបើអ្នកមិនចង់មានបញ្ហាឆ្អឹងម្រះអាចជាដំណោះស្រាយដ៏ល្អសម្រាប់អ្នក4ល្អចំពោះថ្លើមម្រះត្រូវបានគេប្រើជាភេសជ្ជៈប៉ូវថ្លើមដោយសារតែសមត្ថភាពរបស់វាក្នុងការជួយដល់ការរំលាយអាហារបន្សុទ្ធឈាមនិងបំបាត់ជាតិពុលពីរាងកាយយោងតាមការប្រើប្រាស់ឱសថបុរាណរបស់ចិនជាតិល្វីងរបស់ម្រះអាចជួយបញ្ចុះកម្ដៅនៅក្នុងខ្លួនដែលវាមានតួនាទីបំបាត់ជាតិពុលពីធម្មជាតិនិងធ្វើឲ្យមានតុល្យភាពក្នុងរាងកាយវីតាមីន K របស់ម្រះក៏ជួយកាត់បន្ថយផងដែរនៅការហូរឈាមក្នុងថ្លើម5ប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកម្រះផ្ដល់ក្តីសង្ឃឹមដល់អ្នកដែលមានការជំងឺមហារីកផ្នែកផ្សេងគ្នានៃម្រះត្រូវបានគេប្រើក្នុងការស្រាវជ្រាវប្រឆាំងទៅនឹងជំងឺមហារីកក្រពះឈាមការសិក្សានេះបានរកឃើញថាបន្លែមួយប្រភេទនេះមានឥទ្ធិពលក្នុងការសម្លាប់កោសិកាជំងឺមហារីកក្រពះឈាម HL60 របស់មនុស្ស6ជួយសម្រកទម្ងន់និងកាត់បន្ថយជាតិខ្លាញ់ការសិក្សាបានរកឃើញថាម្រះអាចកាត់បន្ថយការប្រមូលផ្ដុំជាតិខ្លាញ់ជាលិកានៅក្នុងខ្លួនរបស់អ្នកនេះគឺជាសមត្ថភាពរបស់ម្រះដើម្បីជំរុញការបំបែកជាតិខ្លាញ់និងរារាំងការសំយោគអាស៊ីតខ្លាញ់ឬ triglycerides ដែលធ្វើឲ្យវាខ្លាយជាជំរើសដ៏ល្អសម្រាប់អ្នកដែលមានផែនការសម្រកទម្ងន់នាំមកជូនដោយទឹកដែកធម្មជាតិម៉ងក្លាត្រូវបានវេជ្ជបណ្ឌិតប្រទេសបារាំងណែនាំល្អបំផុតសម្រាប់ឆុងទឹកដោះគោឲ្យទារក